បាទសួស្តីបងប្អូនទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានដែលនិយមតាមដាន Channel YouTube ខ្មែរស្រោស្រោ3ជាទីគោរពថ្ងៃនេះខ្ញុំធ្វើវីដេអូមួយពាក់ព័ន្ធជាមួយនឹងគេថាអាហារបំពន់សុខភាពឬក៏អាហារប៉ូវកម្លាំងសម្រាប់បងបងបរោះដែលជួយឧស្សាហ៍ធ្វើការនៅហត់ជាពិសេសបងប្អូនដែលធ្វើសំណង់ធ្វើការលីសែងដូចខ្ញុំអញ្ចឹងណាបាទហើយងាយងាយបងប្អូនណាមានតែ3មុខក៏អាចធ្វើបានដែរណាមានតែ3មុខក៏ធ្វើបានដែរហើយយើងអាចធ្វើតាមចំណងចំណូលចិត្តរបស់យើងបានទៀតណានេះគឺជាស្ករសបាទខ្ញុំវាតែសាកែវវាតូចខ្ញុំដាក់ម្ដងបន្តិចម្ដងបន្តិចបាទមាត់កែវវាតូចខ្ញុំដាក់ច្រើនវាខ្ពស់បាទអញ្ចឹងសម្រាប់ស្ករសខ្ញុំដាក់ប្រហែលជានេះគេថាស្លាបព្រាកាតុងឬក៏ស្លាបព្រាបបណាហ្នឹងហើយបើឈ្មោះវាថាស្លាបព្រាកាតុងតូចៗនេះណាហ្នឹងខ្ញុំដាក់ស្ករប្រហែលជា1ស្លាបព្រាហ្នឹងបាទហើយជូនកៅក៏កន្លះដែរហើយសម្រាប់ពងមាន់គឺយកតែក្រហមទេហើយបងប្អូនអាចចេះហូបឬក៏ចេះញ៉ាំទាំងអសបានគឺដាក់ទាំងសទៅហ្នឹងហើយអត់មានខូចអីទេព្រោះគាត់តែបើដាក់អសវាឆ្អាតបើដាក់ក្រហមតែក្រហមទៅទេវាឈ្ងុយហ្នឹងណាហើយសម្រាប់ខ្ញុំយកតែក្រហមទេពងមាន់គោដូចខ្ញុំអញ្ចឹងបាទអញ្ចឹងគោវាហើយអញ្ចឹងទៅចាក់លើដៃកលែងវាមកអញ្ចឹងបាញ់ទឹកលាងវាឲ្យស្អាតខ្ញុំចង់បាញ់ទឹកលាងឲ្យស្អាតយកតែកោសផ្នែកក្រហមទេបាទកោសត្រូវចោលទាំងអស់សម្រាប់បងប្អូនដែលធ្វើការលីសែងអស់កម្លាំងនឿយហត់ជួស្រែជួចម្ការអីណាអាចធ្វើបានជាងចង់ដាក់មួយណាមុនក៏បានដែរហើយខ្ញុំដាក់ស្ករសហើយបាទខ្ញុំដាក់ស្ករសហើយបាទខ្ញុំដាក់ពងមាន់ចំនួន3គ្រាប់ហើយកែវនេះគឺកែវខ្ញុំទិញកាហ្វេមកហូបហើយសល់កែវខ្ញុំទុកគាត់កឡុកចឹងណាអានេះស្ករសហើយនឹងពងមាន់រួចហើយឥឡូវទៅដាក់គ្រឿងផ្សំទី3តើជាអ្វីចាំតទស្សនាបងប្អូននេះបាទគ្រឿងផ្សំទី3គឺជាទឹកដោះគោរបស់កូរ៉េបាទគឺគុណភាពសុទ្ធ 100% ហើយភាសាកូរ៉េគេហៅយ៉ាងនេះអ៊ូរយូទឹកដោះគោអ៊ូរយូស្អីនេះភាសាកូរ៉េបាទអញ្ចឹងយើងដាក់តាមចំណងចំណូលចិត្តទៅទឹកដោះគោយើងហ្នឹងយើងដាក់ប្រមាណក៏បានយើងអាចញ៉ាំឬក៏ហូបឆ្អែតប៉ុណ្ណាឬក៏ដាក់ល្មមប៉ុណ្ណាបានដាក់ទៅបាទអញ្ចឹងនៅពេលដែលបើយើងមានម៉ាស៊ីនក្លុកក៏ដាក់ម៉ាស៊ីនក្លុកក៏បានដែរប៉ុន្តែបើយើងអត់មានម៉ាស៊ីនក្លុកដាក់កែវដូចខ្ញុំក៏បានឬដាក់កែវកោធម្មតាក៏បានដែរប៉ុន្តែខ្ញុំស្រួលខ្ញុំដាក់ក្នុងកែវនេះហើយខ្ញុំមូលគម្របខ្ញុំក្លុកអញ្ចឹងត្រឡប់ឲ្យវាសពសាច់តែមួយទៅយើងអាចទទួលទានឬក៏ហូបញ៉ាំបានហើយហើយមានកម្លាំងធ្វើការអត់អស់កម្លាំងហ្នឹងអញ្ចឹងណាហ្នឹងហើយហើយបើពេញចិត្តវីដេអូនេះសូមកុំភ្លេចជួយ like ជួយ share ក៏ដូចជាជួយចុច subscribe និងចុចសញ្ញាដំណឹងមួយផងប៉ុន្តែត្រូវតែចាំថា
kêu xong viết tí mũi có số đã tam chấm non chấm nốt chất nhưng chọn em khác đã em khác chọn sạp là mốm mạch đã các bạn này thì bị bồng mòn nhưng đã mặc rộp của bạn bị rộp của bạn rồi cứ buôn trang rộp của bạn sạch tại dương thì bây giờ đó cô nhưng nhắm cho hết phần này đã bạn đang từ nè tại bay mũi thì hãy lọc về cho sạch tại mùi tới ở viện lý là bài cho mùi tới nhưng anh nhằm bà này cho ông con trán nè cục lịch chui lại chui xe hay cho nhà được đăng lại mùi phong là bây giờ tôi bán cả tôi sẽ nói video để chạy được lệ phí bọn sau đó lốp tê cả tòa tiền bà ông con trán chụp video chụp video cái đó bye bye.